ចាសួស្តីថ្ងៃនេះទឹកព្រឹកព្រលឹមតែម្ដងហើយចាក្រុមរំណានចាសន្តិភាពកោះធំហ្នឹងឯងចឹងយើងនាំភ្នែកប្រមូលសម្រាមសម្បត្តិបរិស្ថានបន្ទាប់មកយើងមានកម្មវិធីចាធ្វើអាហារហូបជុំគ្នាចា ហើយត្រង់សាវរីកាន់ចូលឡើងច្បាស់ អីណារីតម្លៃ10000រៀលតម្លៃបងបើល ឡូដរ៉េ ហេឡូ ងើបបងផង អីដាក់ ឆាសាច់គោបងប្អូនចាបន្ទាប់ពីឆាសាច់គោរួចយើងចូលដល់មុខម្ហូបទី2គឺបុកក្រហុងចាបងអូនហ្នឹងហើយ Hello សួស្តី ហេឡូ មានកម្មវិធីអីហ្នឹង ចាំហេចូលឆ្នាំខ្មែរ ចូលឆ្នាំខ្មែរជប់លៀងណោះ ចា OK បានហូបអីខ្លះថ្ងៃនេះ ឆាហើយបាយក្តាំង ឆ្ងាញ់អត់ ឆ្ងាញ់ ហូបមួយមកចឹង មកលើកកែវទាំងអស់គ្នា OK ឆ្ងាញ់អត់ OK ហ្នឹងហើយអញ្ចឹងសុខសប្បាយទាំងអស់គ្នាណាចូលឆ្នាំខ្មែរតិចទៀតយើងបានយើងចាក់ចម្រៀងរាំទាំងអស់គ្នារាំអត់ចា OK អញ្ចឹង3តា bye bye ទាំងអស់គ្នាចាជាចុងក្រោយគឺមានតែពាក្យសូមថ្លែងអំណរគុណដល់បងប្អូនទាំងអស់គ្នាដែលបានមកចូលរួមនៅថ្ងៃនេះចាហ្នឹងហើយឃើញថាសប្បាយទាំងអស់គ្នាតែម្ដងហើយគាត់បានសរសេរលើក្តារខៀនធ្វើឲ្យនាងខ្ញុំមានចិត្តសប្បាយរីករាយនិងរំភើបជាខ្លាំងហ្នឹងហើយអរគុណច្រើនជម្រាបលា។